បាទសួស្តីពុកម៉ែបងប្អូនហ្នឹងហើយនេះកដោបសមាជិកក្រុមកដោបសមាជិកក្រុមនេះញាស់បាន2ថ្ងៃនេះហើយពូជគាត់ហ្នឹងតែកន្លះគីឡូជាងហើយយកកន្លះគីឡូប៉ុន្តែអស់តោកម៉ែបងប្អូនខ្មៅពេញមុងអស់ហើយខ្មៅពេញមុងនេះគាត់ធ្វើបានល្អរបស់គាត់នេះវគ្គទី3របស់គាត់ហើយវគ្គទី3របស់គាត់ហ្នឹងតែពុកម៉ែបងប្អូនមើលនេះខ្មៅនឹងខ្មៅងឹតអស់ហើយហើយនេះគាត់ភ្ញាស់ពេលដែលគាត់ភ្ញាស់ហ្នឹងគឺរយៈពេល12ថ្ងៃមិនបានរបស់គាត់រហូតដល់12ថ្ងៃគឺពេលដែលគាត់ភ្ញាស់គឺអត់មានកម្ដៅថ្ងៃទេហ្នឹងពុកម៉ែបងប្អូនវាអត់មានថ្ងៃគឺវាភ្លៀងជាប់រហូតតែឥឡូវគឺ12ថ្ងៃញាស់របស់គាត់ហើយអញ្ចឹងពុកម៉ែបងប្អូនមានឆ្ងល់ថាហេតុអីក៏ការភ្ញាស់ពូជកដោបរបស់យើងវាចាប់ពី8ថ្ងៃរហូតដល់12ថ្ងៃហ្នឹងគឺការភ្ញាស់ពងពូជកដោបបើសិនជាយើងមានកម្ដៅព្រះអាទិត្យយើងបានហាលថ្ងៃវាក្នុងមួយថ្ងៃ1ម៉ោងទៅ2ម៉ោងអីហ្នឹងអញ្ចឹងគឺកដោបរបស់យើងវាវិវត្តខ្លួនវា4ថ្ងៃម្ដងអញ្ចឹងរយៈពេលតែ8ថ្ងៃទេគឺវាត្រូវញាស់ប៉ុន្តែសម្រាប់ដែលយើងភ្ញាស់អត់មានពន្លឺព្រះអាទិត្យអត់មានកម្ដៅថ្ងៃគឺវាធ្វើឲ្យកដោបរបស់យើងហ្នឹងវារហូតដល់12ថ្ងៃដោយសារវាអត់មានកម្ដៅថ្ងៃគឺរាងកាយរបស់វាវិវត្តយឺតហ្នឹងពុកម៉ែបងប្អូនអញ្ចឹងមិនបាច់ឆ្ងល់ថាហេតុអីក៏កដោបវាភ្ញាស់មានតែខ្លះ8ថ្ងៃខ្លះ12ថ្ងៃគឺដោយសារតែ12ថ្ងៃហ្នឹងគឺវាអត់មានកម្ដៅថ្ងៃហើយបើសិនជាផុតពី12ថ្ងៃហ្នឹងហើយអត់ញាស់ទៀតគឺពងកដោបរបស់យើងហ្នឹងគឺខូចអីអញ្ចឹងណាប៉ុន្តែបើសិនយើងភ្ញាស់ទៅឃើញពងកដោបរបស់យើងហ្នឹងវានៅក្រហមនៅលឿងអាហ្នឹងការភ្ញាស់របស់យើងបានល្អហើយនេះញាស់បាន2ថ្ងៃឯនេះវាញាស់បន្តទៀតហ្នឹងណាហើយពេលដែលញាស់មកអញ្ចឹងពុកម៉ែបងប្អូនមានដូចជាក្របពោតឬក៏ចំណីកូនមន់យើងកិនហើយយើងដាក់វាស៊ីទៅហើយនេះពុកម៉ែបងប្អូនមើលខ្មៅពេញមុខខ្នាប់របស់គាត់ល្អទឹកដៃអែមរបស់គាត់ដែរហ្នឹងអានេះនៅច្រើនរបស់គាត់ដែរនៅច្រើនទៅញាស់បានជា2ថ្ងៃមិនដឹងវានៅញាស់បដាទៀតឃើញពុកម៉ែបងប្អូនហើយអស់នេះតែបន្តិចទៀតញាស់ខ្លាំងនេះទៀតញាស់មកចេញអស់ហើយហ្នឹងនៅលក្ខណៈដែលកដោបវាញាស់គឺវាមានកលានៅសបកពងវាហ្នឹងហើយវាមានភ្នែកខ្មៅអាហ្នឹងគឺវាដល់ថ្ងៃញាស់ប៉ុន្តែបើសិនជាវាខ្មៅសុទ្ធហ្មងហើយអត់រីកអាហ្នឹងពងកដោបរបស់យើងគឺវាលួចហើយតែអានេះគាត់ធ្វើបានល្អគាត់ភ្ញាក់ខ្លួនឯងគាត់ហ្នឹងពុកម៉ែបងប្អូនទឹកដៃអែមពេលឃើញមកមិញផែននៅសម្រាប់ក្នុងផ្ទះអត់ដឹងខ្ញុំមកច្រើនរបស់គាត់ពុកម៉ែបងប្អូនងឹតពេញមុខឃើញទេហើយបានពលឺថ្ងៃជិះមកអស់តោះវាមានសុខភាពល្អខ្មៅបងប្អូននេះច្រើនណាស់ពេញមុខទាំងអស់ហ្នឹងទៅបាន2ថ្ងៃហើយខ្លះទៀតវាពងញាស់បដើមកណាពងញាស់ហើយបើថ្ងៃជិះគឺញាស់ល្អអានេះរៀងប្រហែលល្ងាចតិចញាស់ស្រុះគ្នាខ្លាំងដោយសារកដោបពេលដែលវាញាស់ខ្លាំងបំផុតគឺនៅពេលព្រឹកនិងពេលល្ងាចដែលមេឃរៀងទុំគឺវាបឺតញាស់ខ្លាំងបើថាក្តៅខ្លាំងអញ្ចឹងវាអត់ទាន់វាយកគ្រាន់តែប្រែតែពេលរៀងត្រជាក់ឬក៏មលុបគឺញាស់ខ្លាំងហើយដូចនេះឃើញទេនឹងតិចញាស់ទាំងអស់ហើយចឹងអរគុណច្រើនពុកម៉ែបងប្អូនហ្នឹងការនិយាយថាកដោបយើងញាស់ពី8ទៅ12ថ្ងៃគឺវាមានតែដូចខ្ញុំនិយាយពីខាងដើមមកចឹងវាមានតែអាកាសធាតុយើងទេចឹងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតហ្នឹង